សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញអំពីរបៀបនៃការស្លម្ជូរត្រកួនជាមួយនឹងកូនត្រីចាអញ្ចឹងគ្រឿងផ្សំសំខាន់រួមមានចាយើងមានត្រកួននេះបងប្អូនចាហើយនេះគឺកូនត្រីចាហើយខ្ញុំមាននេះគឺម្អមហើយនេះគឺខ្ញុំប្រើម្ជូរសណ្តាន់ក្រៀមហើយខ្ញុំមានម្ទេស3ផ្លែចាហើយនេះគឺមើមខ្ទឹមសហើយនឹងរំដេងបងប្អូនចានេះគឺស្ករសហើយនេះគឺម្សៅស៊ុបខ្នុរចានេះគឺទឹកត្រីបងប្អូនខ្ញុំប្រើទឹកត្រីជំនួសប្រហុកចាអញ្ចឹងសូមរងចាំទស្សនានៅការធ្វើទាំងអស់គ្នាចាឥឡូវនេះគឺខ្ញុំចាប់ផ្ដើមដាំទឹកបងប្អូនដាំទឹកយើងធម្មតាហ្នឹងចាយើងដាំឲ្យពុះអញ្ចឹងខ្ញុំយកគម្របមកគ្របដើម្បីឲ្យវាឆាប់ពុះចាយើងគ្របមួយសន្ទុះទៅចាឥឡូវគឺទឹកយើងពុះហើយបងប្អូនអញ្ចឹងខ្ញុំនឹងដាក់នេះមើមខ្ទឹមសហើយនឹងរំដេងចូលតែម្ដងហើយយើងរំងាស់មួយសន្ទុះចាអញ្ចឹងជាបន្តទៅទៀតនេះគឺខ្ញុំចាក់ទឹកត្រីចូលបងប្អូនហើយខ្ញុំប្រើទឹកត្រីជំនួសប្រហុកបើបងប្អូនមានប្រហុកបងប្អូនហើយចូលចិត្តញ៉ាំប្រហុកបងប្អូនជ្រុំប្រហុកទៅចាហើយយើងប្រើទឹកត្រីជំនួសក៏បានដែរចាហើយឥឡូវខ្ញុំដាក់រំងាស់មួយសន្ទុះចាហើយបន្តមកទៀតនេះគឺខ្ញុំដាក់កូនត្រីចូលតែម្ដងចាហើយបន្តរំងាស់ទៀតហើយខ្ញុំអត់គ្របទេចាអញ្ចឹងខ្ញុំដាក់ម្សៅស៊ុបខ្នុរគឺខ្ញុំប្រើកន្លះស្លាបព្រាបាយចាហើយស្ករសនេះគឺខ្ញុំប្រើ1ស្លាបព្រាបាយតែម្ដងចាហើយបន្តមកទៀតនេះគឺខ្ញុំបង់សណ្តាន់ក្រៀមចូលតែម្ដងបងប្អូនដើម្បីវាចេញជាតិជូរហ្នឹងហើយបន្ទាប់មកខ្ញុំមកកូរឲ្យវាលាយគ្រឿងក្រៅនឹងចូលគ្នាហើយយើងបន្តរំងាស់ទៀតចាឥឡូវជាបន្តទៅទៀតនេះគឺខ្ញុំដាក់ត្រកួនចូលតែម្ដងបងប្អូនត្រកួននេះគឺខ្ញុំបានលាងស្អាតឲ្យវាជ្រះជ័រហើយអញ្ចឹងខ្ញុំដាក់ត្រកួនចូលហើយ ច
ចាឥឡូវជាបន្តទៀតនេះគឺខ្ញុំបង់មកអមចូលតែម្ដងហើយយើងទុកវាមួយសន្ទុះទៀតណាបងប្អូនហើយនេះគឺខ្ញុំបង់ម្ទេសចូលដែរខ្ញុំដាក់ទាំង3គ្រាប់តែម្ដងហើយជាបន្តទៅទៀតនេះគឺយើងទុករហូតដល់វាពុះបងប្អូនដល់វាពុះហ្នឹងគឺយើងអាចញ៉ាំបានហើយបានតែឆ្អិនហើយចឹងណាហើយងាយស្រួលធ្វើទេសម្លម្ជូរត្រកួនជាមួយនឹងកូនត្រីចាអញ្ចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្ណេះឯងបងប្អូននាងខ្ញុំសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាក៏ដូចជាការគាំទ្ររហូតមកហើយក៏សូមអភ័យទោសផងដែរនៅរាល់កំហុសឆ្គងទាំងឡាយអរគុណចាឥឡូវនេះគឺទឹកពុះហើយអញ្ចឹងខ្ញុំដាក់ផ្កាខាត់ណាចូលតែម្ដងចាអញ្ចឹងនេះគឺផ្កាខាត់ណាខ្ញុំដាក់ចូលទឹកកំពុងទឹកពុះហ្នឹងហើយយើងទុកវាមួយសន្ទុះបានន័យថាយើងទុករហូតដល់មកពុះបងប្អូនឲ្យវាមកពុះទឹកហ្នឹងទៅសឹមយើងស្រង់ចេញចាអញ្ចឹងឡើយវាពុះហើយអញ្ចឹងខ្ញុំចាប់ផ្ដើមស្រង់ចេញតែម្ដងយើងស្រង់ដាក់កញ្ចែងមួយដើម្បីឲ្យវាស្រស់ទឹកបងប្អូនបន្តទៅទៀតគឺខ្ញុំចាក់ប្រេងអូលីវចូលទៅក្នុងខ្ទះដែលក្តៅខ្លាំងហ្នឹងហ
ហើយបន្តមកទៀតគឺខ្ញុំនឹងដាក់មើមខ្ទឹមសចូលមើមខ្ទឹមសហ្នឹងគឺខ្ញុំបានចិញ្ច្រាំរួចហើយចាឥឡូវគឺខ្ញុំចាក់មើមខ្ទឹមសនេះចូលទៅតែម្ដងហើយមើមខ្ទឹមសខ្ញុំបានចិញ្ច្រាំមកហើយខ្ញុំទុកវាមួយសន្ទុះរហូតឲ្យវាមានក្លិនឈ្ងុយហើយវាប្រែពណ៌ទៅជាលឿងបងប្អូនចាឥឡូវជាបន្តទៅទៀតគឺខ្ញុំដាក់ស្លឹកក្រូចចូលតែម្ដងហើយយើងឆាពីបល់វាបងប្អូនងាយស្រួលធ្វើទេចាហើយបន្តមកទៀតគឺខ្ញុំនឹងដាក់គ្រឿងក្រៅចូលអញ្ចឹងខ្ញុំដាក់ទឹកត្រីចូលចាទឹកត្រីនេះគឺខ្ញុំប្រើចំនួន1ស្លាបព្រាបង្អែមហើយនេះគឺប្រេងខ្យងของខ្ញុំប្រើ1ស្លាបព្រាបង្អែមដែរចាហើយខ្ញុំដាក់ម្សៅស៊ុបខ្នុរនេះគឺខ្ញុំប្រើ1ស្លាបព្រាបង្អែមដែរហើយស្ករសសម្រាប់ស្ករសគឺខ្ញុំប្រើ1ស្លាបព្រាបង្អែមកន្លះចាអញ្ចឹងខ្ញុំទុកឲ្យវាសពណ៌បងប្អូនសាច់គោហ្នឹងហើយខ្ញុំដាក់ម្ទេសនេះខ្ញុំដាក់ម្ទេសចូលដែរប្រកបនឹងបងប្អូនអត់ដាក់ម្ទេសចូលក៏បានដែរតែខ្ញុំដាក់ឲ្យវាកាត់ឆ្អាបអស់ហើយខ្ញុំចង់បានពណ៌ផងដែរចាបន្តទៅទៀតខ្ញុំដាក់ផ្កាខាត់ណាចូលហើយផ្កាខាត់ណាដែលយើងបានស្រស់ហើយបងប្អូនអញ្ចឹងខ្ញុំចាក់ចូលទៅក្នុងសាច់គោនេះតែម្ដងហើយយើងច្របល់វាទៅចាឥឡូវនេះគឺខ្ញុំចាក់ទឹកបងប្អូនចាក់ទឹកសយើងធម្មតាហ្នឹងចាក់ចូលបន្តិចហើយបន្ទាប់មកគឺខ្ញុំទុកវារហូតដល់ពុះយើងជុំវាបន្តិចទៅហើយយើងទុករហូតដល់វាពុះមកពុះទៅសឹមយើងដាក់រោយស្លឹកខ្ទឹមពីលើហើយបន្ទាប់មកគឺយើងអាចញ៉ាំបានហើយបងប្អូនងាយស្រួលធ្វើទេឆាផ្កាខាត់ណាជាមួយនឹងសាច់គោចាអញ្ចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្ណេះឯងបងប្អូននាងខ្ញុំសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាក៏ដូចជាការគាំទ្ររហូតមកហើយក៏សូមអភ័យទោសផងដែរនៅរាល់កំហុសឆ្គងទាំងឡាយអរគុណ